យូរយូរណាក្រឹបប៉ុណ្ណឹងឯងត្រីមិនទៅធំអីប្រមាណទេអត់មិនហ្នឹងណែអឺហឺបណ្ណានៃតោះយើងលើកវាមកណៃដាច់ទៅបាត់រលោហើយអឺ ក៏ដូចជាសួរបាទពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីរបស់ខ្ញុំម្ដងទៀតហើយខ្ញុំនឹងខ្ញុំចេញវីដេអូមកដើរដាវកៃដោយការដែលខ្ញុំនិយាយពីវីដេអូមុនចឹងឯងដោយសារតែក្នុងស្រែនីមួយៗគឺថាគេព្រោះស្រូវណាមួយទឹកវាច្រើនណាស់អ្នកទាំងអស់គ្នាដល់អញ្ចឹងខ្ញុំមិនអាចចុះដើម្បីរកត្រីឬក៏ថតវីដេអូបានទេនៅក្នុងស្រែគេចឹងខ្លាចម្ចាស់ស្រែគេអអន់សពន់ចិត្តអីចឹងណាព្រោះតែការថតវីដេអូបើយើងគិតតែពីផលប្រយោជន៍ខ្លួនឯងចឹងអត់ការទេហើយខ្ញុំនឹងខ្ញុំមកពីអ្នកអូននេះសម្រាប់បាត់នុយហើយខ្ញុំក៏មកអង្គុយនឹងក្រោមដើមចា ដើម្បីចាំមើលមកទូទៀតហ្នឹងចង់ដឹងថាត្រីហ្នឹងវាស៊ីអត់អីចឹងណាមិនដឹងថាបានប្រហែលទេយំនឹងហ្នឹងហើយអ្នកទាំងអស់គ្នាដែលតាមដានវីដេអូរបស់ខ្ញុំសូមកុំភ្លេចជួយចុច like និង subscribe នៅវីដេអូរបស់ខ្ញុំម្នាក់មួយផងណាហើយក៏អរគុណច្រើនចំពោះពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីភាគមុនមុនរហូតមកដល់ឥឡូវចឹងអរគុណមែនទែនអរគុណធំធំចេញប្រតិបត្តិការទៅមើលបកៃអើយដូចថាចឹងហ្នឹងនេះដើររមើលអើយ ដាក់យកនឹងខ្ទង់ជា30បកាយជាងរហូតដល់40 37 38ហ្នឹងឯងថាដាក់ចោលអ្នកទាំងអស់គ្នាមិនដឹងថាវាបានស៊ីអត់ឬមិនដឹងទេព្រោះសារថាកន្លែងហ្នឹងវាអាដែងណែរៀងស្ទើអីចឹងណាត្រីអូកែបរឿងលើទឹកបារមួយខ្ញុំសរុបតែមួយនេះចុះទឹកវិញនេះកែបយើងហ่ะ រឿងលោតឡើងប៉ុណ្ណឹងមកម៉ូបឹបមកបឹបហ្នឹងគឺជាប់បណ្ដោយនេះហើយជីវិតយើងអ្នកស្រែគ្មានស្អីក្រៅពីដើរដាក់បកៃដើររត់ត្រីតាមវាស្រែអញ្ចឹងណាដើរមើលមើលហ្នឹងខាងនេះស្រែខាងនេះមានស្រូវហើយមាត់ត្រីច្រើនណាស់តែមិនដឹងទៅវាបានស៊ីឬដូចមិនអន់ សម្បូរសម្បូរត្រីក្រាញ់ទេត្រីក្រាញ់ច្រើនខំមកត្រីក្រាញ់ឈួតនឹងច្បិចយកទៅជើងមួយដៃមិនចង់ស៊ីបកាយបស្រែនេះរៀងគ្រាន់ណាវាមានមាត់មានអីបើខាងនេះលឹកស្លាស់ល្វឹងវាអត់តែនព្រោះស្រូវទេទឹករៀងស្រោបបើសិនជាខ្ញុំកាន់រត់មកដែររំមើលត្រីរត់តាមវាស្រែប្រហែលជាបាននេះស្រែនេះព្រោះវាចេញមកពីខាង ទឹកវានៅអញ្ចឹងណាទេទៅនោះវារំហូរវិញមេនៅមុខទៀតអូហើយវាមួយនេះអំបិលអំបិលហ្នឹងផ្កាយឈួរទាំងអស់ណាដើរមើលមួយថ្ងៃអត់ជាប់ទេនេះពេលអង្គុយប្រកាត់ភ្លើងជាប់នោះប៉ុន្តែដៃមួយនៅឃើញត្រីជាប់មួយនេះ តោះញ៉ាយមកចូលដោះយើងទៅវិញញ៉ែបទេកាយទៅវិញញ៉ែបត្រីយើអេមិនដោយហ្នឹងណាត្រីស្រែប៉ុណ្ណឹងអីជាតិនេះខ្ញុំពើមកប្រកាត់ភ្លើងតែឆេះល្អផងដាក់មកជើបានមួយឯងណាប្រកាត់ភ្លើងឆេះទៀតដុតត្រីស៊ីល្មួម មិនបានត្រីទៅផ្ទះទៅអាចអីទេចូលមួយទៀតហើយចូលមួយទៀតហើយតូចតូចទេត្រីនេះនេះដើរមកឃើញយឺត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 អីចឹងណាក្រឹបប៉ុណ្ណឹងឯងត្រីមិនទៅធំអីប្រមាណទេអត់មិនហ្នឹងតែប៉ុណ្ណឹងក៏យកនៅរកឯណាបានទៀត មួយទៀតមកយកបាន2ត្រីប៉ុនមេដៃប៉ុនមេជើងពីពីក្បាលមើលម្ដងបានមួយបានពីរបានមួយបានពីរទៅមកបានពីររស់ត្រីវាមិនបានកៃតែខ្ទុក30ជាងតែពីរស្រែទៅសង្ឃឹមអីលោកឯងគេដាក់ច្រើនច្រើនចេះសង្ឃឹម។ យើងដាក់តិចតិចទៅសង្ឃឹមប្រមាណរៀបចំនុយដាក់វិញហើយមកមើលលើក្រោយសង្ឃឹមឃើញស៊ី2 3ទៀតមកគ្រប់ទឹកល្មមដើរបិទនុយបណ្ដើបណ្ដើហើយត្រីក្រាញ់លេងវត្តដល់កកហើយមានអីទៀតបងក្រាញ់បងក្រាញ់គាត់ថាជាតិណាមកអញ្ចឹងហើយគាត់មករោតែកូនក្អាត់កូនកែបនេះតោះយើងសម្រាប់មកសន្ទុះទៀតហើយចាប់មកមើលទៀតបានត្រីចំនួន2ក្បាលហើយរ៉េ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 ទីវាបាន30ក្បាលទេទៅទឹកបណ្ដោយមើលប្រឡងដាក់បកាយហើយត្រួសចូលវាឡើងជ្រៅណាស់នៃត្រង់តែបានត្រីមិនងាយទេខ្ញុំថាយកត្រីមកដាក់ណាបើយកត្រីមកដាក់ខ្ញុំបានមកចូលរូករលហើយចូលក្នុងនោះណាមើលស្មាត់ដាក់បកាយចូលហើយឡើងជ្រៅទៅក្នុងនោះអូមកវិញឃើញទេមិនជារឿងងាយស្រួលទេណាដើរដាក់មកយប់មកយប់មិនបានត្រីតិចទេរាប់រយគីឡូយកទៅផ្ទះវិញណាណាច្រើនច្រើនដល់ថ្នាក់ហ្នឹងត្រីនេះមួយទៀតចូលមួយទៀតហើយចូលមួយទៀតហើយអូនស្រីហោងចូលមួយទៀតហើយលឺចូលតែឥឡូវនេះខ្ញុំកាន់ស្បៃជាមួយនឹងកដងនុយទៅហើយយេស្រែនេះក៏ឆ្វាក់ដែរណាណាណាជួយមកធំមកនេះមើលមើលមួយសិនមើលណែអឺហឺបណ្ណានៃតោះយើងលើកវាមកណៃតាច់ទៅបាត់រលោហើយអឺថាមែនមែនអាលួយវល់កពីនោះទៅដល់រហូតហើយអូជាប់បណ្ដោយបានធំមួយវងបិទនុយបណ្ដោយទៅចឹងដាច់មួយទៅបាត់ដាច់បណ្ណានៃប៉ុនកក់ដៃនេះមកបាននុយដីនឹងស៊ីបណ្ណាទេនេះនុយដីដាក់យកដាក់យកបណ្ដោយតោះឥឡូវនឹងទៅបាត់ហើយនេះសល់តែពីរនឹងដែរសិននេះអូចូលមួយហើយអ្នកទាំងអស់គ្នាអើយមិញអូនហៅហៅទៅមើលអានោះមួយទៀតឥឡូវចូលអានេះមួយមើលអានេះមួយសិនចូលអានេះមួយចានៅរបូតមាត់ទៅបាត់ហើយនេះមើលទៅមើលអាមុខក្នុងមើលមុខស៊ីដាច់មាត់ភ្លាមបណ្ដោយណាភ្លាមដាច់មាត់ភ្លាមកំប៉ែរមងនេះហូបរេមើលអាមួយនេះមើលអូបានមួយទៀតហើយនេះត្រីត្រីចឹងក៏បន្ថាណាលុយសុតនេះវាយឺតបន្តិចហ្នឹងដាច់មាត់អាលួយវល់បណ្ដោយនេះបានមួយទៀតហើយត្រីប៉ុណ្ណេះរស់ធំមិនឃើញទេនេះមិញអាមួយមិញស៊ីជាងត្រឹសដែរអត់ជាប់បានមួយចឹងណាមួយមិញស៊ីដាច់មាត់បាត់អានេះខាប់នុយមកបុបតែត្រីស៊ីតែម្ដងអីទៀតហ្នឹងបែរស្ងាត់ហើយអូយខ្ញុំក៏រៀងងុយដេកដែរចូលមកក៏ស្ងាត់ចង់ចេញចម្រៀងបត់យ៉ាឬក៏ត្រោងដាក់បកាយដាក់នុយវិញហើយចឹងហើយជីវិតយើងតិចតិចហើយមេឃក៏ហ្នឹងហើយរៀងស្រឡះវិញដែរហើយមេឃយើងបត់ដាក់បិទនុយវត្តអីចាំបិទនុយអាមុខមួយទៀតត្រីវាស៊ីដែរបើវារៀងតូចតូច។